ជំពូកទី22ទីឃនខតាបោះក្រោយពេលដែលលោកបួសហើយបាន7ថ្ងៃព្រះមោគ្គល្លានក៏បានសម្រេចព្រះអរហត្តផលដោយលោកបានស្ដាប់នៅធាតុកម្មដ្ឋានអំពីព្រះពុទ្ធបរមគ្រូនៅក្នុងស្រុកឈ្មោះកលវាលក្រាមក្នុងដែនមគធៈរសៀលថ្ងៃមួយក្រោយពេលព្រះសារីបុត្រនិងមោគ្គល្លានបួសបានកន្លះខែលោកទាំងពីរនាំបរិពាជកឈ្មោះទីឃនខៈដែលត្រូវជាក្មួយរបស់ព្រះសារីបុត្រនិងជាតាបោះម្នាក់មានកិត្តិស័ព្ទដ៏ល្បីល្បាញដូចគ្នានឹងសញ្ជ័យបរិពាជកដែរនោះចូលមកថ្វាយបង្គំព្រះពុទ្ធនិងស្ដាប់ព្រះអង្គសម្ដែងនៅវេទនីបរិគ្គហសោតក្នុងគុហាមួយឈ្មោះសុគរខាតៈព្រះសារីបុត្របានសម្រេចអរហត្តផលក្រោយព្រះមោគ្គល្លាន7ថ្ងៃទីឃនខតាបោះបង្គំទូលសួរព្រះពុទ្ធថាបបិទ្ធសមណគោតមតើអ្វីទៅដែលព្រះអង្គបង្រៀននោះតើព្រះអង្គបង្រៀនអំពីលទ្ធិអ្វីដែរចំពោះរូបខ្ញុំផ្ទាល់ខ្ញុំមិនចូលចិត្តនឹងលទ្ធិឬទ្រឹស្ដីអ្វីទាំងអស់ខ្ញុំពិតជាមិនជឿលើអ្វីទាំងអស់តែម្ដងព្រះពុទ្ធទ្រង់ត្រាស់សួរដោយញញឹមថាណែទីឃនខអីសីតើព្រះអង្គជឿតែលទ្ធិរបស់ព្រះអង្គដោយជឿលើលទ្ធិអ្នកដទៃទៀតមែនឬទេតើព្រះអង្គជឿតែលើលទ្ធិរបស់ព្រះអង្គដោយគ្មានជំនឿមែនឬទេទីឃនខអីសីឆ្លើយតបថាសមណគោតមទោះបីជាខ្ញុំជឿឬមិនជឿក៏វាមិនជាការសំខាន់អ្វីទេព្រះសាស្តាត្រាស់យ៉ាងសុភាពថាទីឃនខអីសីនៅពេលដែលបុគ្គលណាម្នាក់ធ្លាក់ចូលទៅក្នុងជំនឿណាមួយបុគ្គលនោះបាត់បង់សេរីភាពរបស់ខ្លួនរួចបាត់ទៅហើយបើបុគ្គលណាម្នាក់មានសេចក្តីមានះលើគំនិតរបស់ខ្លួនបុគ្គលនោះច្បាស់ជាជឿថាលទ្ធិរបស់ខ្លួនគឺជាការពិតរីឯលទ្ធិរបស់អ្នកដទៃសុទ្ធតែមិនពិតដូចជារបស់ខ្លួនឡើយរាល់ចំនួននឹងការប្រទាំងគំនិតគ្នាច្រើនតែកើតឡើងដោយសារទស្សនៈចង្អៀតចង្អល់គេខំប្រឹងបំពោងខ្លួនទាល់តែរកទីបញ្ចប់មិនឃើញគេចំណាយពេលវេលាដ៏មានតម្លៃចោលឥតប្រយោជន៍និងក៏ជួនកាលបណ្ដាលឲ្យកើតចំបាំងរវាងគ្នានិងគ្នាទៀតផងការជាប់ជំពាក់ចិត្តទៅលើទស្សនៈគឺជាឧបសគ្គមួយដ៏ធំចំពោះជំនឿសាសនាចងភ្ជាប់ជាមួយទស្សនៈចង្អៀតចង្អល់មនុស្សនឹងក្លាយទៅជាចំណងដ៏មាំដែលកម្រនឹងធ្វើឲ្យទ្វារនៃសេចក្តីពិតរបើកឡើងបានទីឃនខទូលសួរថាមើសមណគោតមតើធម៌អ្វីទៅដែលជាការបង្រៀនផ្ទាល់របស់ព្រះអង្គនោះតើបុគ្គលណាម្នាក់ដើរតាមការទូន្មានរបស់ព្រះអង្គតើបុគ្គលនោះអាចក្លាយទៅជាអ្នកធ្លាក់ក្នុងទស្សនៈចង្អៀតចង្អល់ដែរឬទេព្រះពុទ្ធទ្រង់ត្រាស់បញ្ជាក់ថាទីឃនខអីសីការទូន្មានរបស់តថាគតមិនមែនជាលទ្ធិឬជាទស្សនៈវិជ្ជាទេហើយក៏មិនមែនជាលទ្ធផលនៃគំនិតស្មានស្មានឬគំនិតថាអ្វីៗក៏ទៀងដូចជាទស្សនៈវិទូខ្លះបានពោលអះអាងថាសារៈដើមនៃសត្វលោកគឺទឹកដីភ្លើងខ្យល់ប្រលឹងនឹងថាសកលលោកមានទីបញ្ចប់ឬក៏គ្មានទីបញ្ចប់នោះឡើយគំនិតស្មានស្មានឬគំនិតថាអ្វីៗក៏ទៀងបើតាមសច្ចធម៌ចាត់ទុកបីដូចជាសត្វស្រមោចដែលវាជុំវិញនៅលើមាត់ចានរកផ្លូវទៅណាមិនរួចដូច្នោះឯងការទូន្មានរបស់តថាគតមិនមែនជាទស្សនវិជ្ជាទេប៉ុន្តែជាលទ្ធផលនៃការពិសោធន៍ផ្ទាល់រឿងរ៉ាវដែលតថាគតបានពោលនោះគឺពិតជាបានមកពីការពិសោធន៍ផ្ទាល់របស់តថាគតតែម្ដងព្រះអង្គក៏អាចបញ្ជាក់បន្ថែមទៅលើរឿងរ៉ាវទាំងអស់នេះដោយការដកពិសោធន៍ផ្ទាល់របស់ព្រះអង្គដែរតថាគតបានបង្រៀនថាវត្ថុទាំងអស់អាស្រ័យលើវត្ថុផ្សេងទៀតដែលបានកើតឡើងរីកធំធាត់រួចក៏រលត់បាត់ទៅវិញគ្មានអ្វីកើតឡើងអំពីប្រភពតែមួយនោះទេគោលបំណងរបស់តថាគត
Mình men trong phần dưới ông bị phán đầy tế. Phần tái đã thả cốt trong chuối đặc nòm nẹ đọt tấy. Ở miên ca bị sao đọc tòa khuôn, nơi sẽ cái đầy bất tài phần nọ. Biết xong đây, mình ai bỏ ra ní ông bị sẽ cái đầy bất bàn tế. Miên tài ca bị sao đọc tòa tế đây là ai thử ở dương khương chứ bác. Nơi một mốt này hãy cả bất. Thì khá này khác ưu tiên là nhàng khlang khlang thả. Ở cha nạc cổ đồng. Bọn tài ta miên rừng vầy cạt làng đáy. Bà bọc cơ bàn đăng nơi ca tùn miên rồi bọc ra ông ní chìa mà nó miên chật miên nè. Bà bút, cùng xin nghiêm mùi sợ bọc tớp trông trả thà. Mà niêl thì khá này khá. Ní chìa xong nô mùi lọ nà. Ca tùn miên rồi bọc tạ thà cốt mân mên chìa sạch đầy miên nè. Rứ chìa lặn thị tê. Bọn tài chô công chăng ngọt thà. Ta hãy đã vấy bàn chìa miên mà nô khá cổ rục tàm đại nốt. Tạ thà cốt, bạn bàn chạy hơi bàn chạy tiết thả ca tùn miên rồi bỏ tạ thà cốt ni. Cứ chìa bà chạy cả tế bị sao này ca bật bật toàl. Hơi mình mên chìa hạt ca chanh ông bì khu luôn ai tê. U tiê hò đôi chìa mà riêng đầy chẳng ôl tờ căn bà chăn. Tại mình mên chìa bà chăn khu luôn ai tê. Mà nụ miên bà nhá bàn bà mà riêng đầy chẳng ôl bằng hai bà chăn. Bọn tay mà nụ nẹ mớ. Chẳng tại mơ tờ mà riêng đáy đã chẳng ổn nút, hãy trả lõm thả nít chìa bà chẳng, đòi mình bán tàng khơi nhu bà chẳng nít bất bà gọt phòng. Cà tùn miên rồi bỏ tạ thả cốt, cứ chìa ạ thả nây, nây cà bỏ tệ bát. Mình mên chìa vây đã xâm rạp căn trò làng lứa, rư có xâm rạp cổ rốt bộ chìa nụ lời. Cà tùn miên rồi bỏ tạ thả cốt, à chặt tục đôi chìa cổ bôn xâm rạp chìa lõng sừng. Miên tài mà nụ phí phơ tê, đài lô cổ bôn chung vinh khuôn. Bạn tốp ông bị khuôn bàn chlông tới đó trai mạc hàng này sẽ tấn. Cứ trai này ca trả đăng đỏ đom nụ hời. Thì khẽ này khá krap tù thả, bò bật bà xa mạng cổ đom. Xôn bà ông chuối bằng hành đó khi ông bà ông phong. Ta khi ông bà ông trai thư đôi mạch đá, làm bày rộng đọc khuôn, ai rồi phát bì về tình hiểu rộng nút. Bà bật trông trai bằng chạy thả, mà nêu thì khẽ này khá đo chấm ra ấn. Miên ả rõm bây giang, cứ ả rõm sọc muối, ả rõm tục muối, nâng ả rõm ụ bê khá, mình sọc mình tục muối. Ả rõm tiếng bây giang ni, miên rực côl rõ bò vì, nơi khăn ông xa nhà khánh, nơi cái nâng sạch tị. Ả rõm tiếng lai, cát làng hơi, rõ mẹn bạch tử vinh, đôi bạch tục phút nơi xóm phía rẹ, nâng cùng nứt đọt tầy đài. Tạ thà cốt bằng riêng, nơi vị thi, mơ chlọc trừ. Đàm bây bằng phư ở khuyên chế bác, nơi thoa mạch chết nâng bọc hộp nơi ả rõm. Tuốc bây ả rõm tiền lại nốt, sọc cả đây, tục cả đây nâng ụ bê khá cả đây. Bên là bà ông ai mơ khuyên bọc hộp nơi ả rõm rồi bọc bà ông nâng dư nơi thoa mạch chết rồi bọc vì. Bà ông nâng ai mơ khuyên thả ả rõm tiền lại, bất chìa mình tiền toát. Hơi bánh tách mà đoàn, bánh tách mà đoàn. Bà ông có nâng mân rung khàn đòi xa cả cạt lãng, nâng cả rô lột bạch tử vinh, nây ả rõm tiền nụ đài. Sư tay cục ả rõm nây sức đầy tục miền bọc hộp rô bỏ ví, nây cân ông phá khó, nây ca mưu tư căn hạt ca bật. Nây bê bà ông tuột cháu nây tia sản ạ nây ca phôn trở lòng nụ chánh, sức đầy tục tiền lái cử vi nịa bát ở đài. Tia sản ạ nây ca phôn trở lòng thư ơi mân rung kết thả. Cả mình tiền tốt tới chỉ cả tiền tốt. Ả à, về chi cứ chìa bọc hộp nơi sẽ đầy tốt tiền ọ. Nhưng nôm khí hạt riêng nơi mìa kia nơi cả trả đăng. Có đám bấy cho băng ở chân nha lỡ Ả về chi. Bọc cơ trời tài mưu chlọc trời tài khăn ông thọ. Đám bấy dù đăng nơi thọ mà chết bất nơi thọ nụ. Bọc cơ mình ai cho băng chân nha lỡ Ả về chi. Tam ca sổ thọ đã tuần tình chạm mốt. Rư ca bòn sron, sàn prê nụ lời. Tì khẽ nè khá chạp ả rõm nhàng khlang nơi bà phụt thảo vát. Rồi hơi có krap thamai bằng cung lìa bà sạch đá chìa chanh tử. Ca lộ tìa dì nâng chan ả mát. Slong ả rõm nhàng khlang nơi ca tùn miên rồi bò. Bà đò miên bà phía. Châm buộc tì khẽ nè khá ấy xây. Nâng sạp bài chất. Trong tay ông quý nơi chất bà ông. Đám bấy kreep trên chuộng nơi bà thoa rồi bỏ bà ông phòng.
ដោយការវៃឆ្លាតនិងវិរិយភាពដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គព្រះសារីបុត្រនិងព្រះមោគ្គល្លានយល់យ៉ាងច្បាស់នៅការទូន្មានរបស់ព្រះពុទ្ធដូចជាពន្លឺផ្កាយរះក្នុងផ្ទៃមេឃដ៏ងងឹតព្រះសារីបុត្រក៏បានសម្រេចអរហត្តផលក្នុងគ្រានោះឯងព្រះថេរភិក្ខុទាំងពីរព្រះអង្គបានរួមសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយនឹងព្រះកោណ្ឌញ្ញនិងព្រះឧរុវេលកស្សបៈដើម្បីរៀបចំដឹកនាំសង្ឃគណៈថ្ងៃពេញបូរមីខែមិគឆ្នាំរកាក្រោយអំពីពេលដែលព្រះបាទពំពិសាថ្វាយអារាមវេលវ័នហើយថ្មីថ្មីនិងនៅក្រោយពេលដែលព្រះអង្គត្រាស់ដឹងបាន9ខែព្រះបរមសាស្តាចារ្យទ្រង់ប្រជុំសាវកដើម្បីបើកមហាសាវកសន្និបាតឬចតុរង្គសន្និបាតនៅក្នុងវត្តវេលវ័ននេះដោយមានព្រះអរហន្តសាវកចំនួន1250អង្គមករួមប្រជុំក្នុងគ្រានោះឯងព្រះដ៏មានព្រះភិក្ខុទ្រង់តែងតាំងព្រះសារីបុត្រជាអគ្គសាវកស្ដាំឬជាអេកៈតកៈខាងប្រាជ្ញានិងទ្រង់តែងតាំងព្រះមោគ្គល្លានជាអគ្គសាវកឆ្វេងឬជាអេកៈតកៈខាងរិទ្ធការតាំងព្រះសារីបុត្រនិងព្រះមោគ្គល្លានជាអគ្គសាវកស្ដាំឆ្វេងនេះគឺជាឧបនិស្ស័យនិងជាគុណសម្បត្តិរបស់ព្រះថេរៈទាំងពីរផ្ទាល់តែម្ដងព្រះសារីបុត្រជាអ្នកមានប្រាជ្ញាដ៏ឆ្នើមអាចសម្ដែងធម៌បានយ៉ាងពិសដារដូចជាធម្មចក្រនិងអរិយសច្ចជាដើមព្រមទាំងអាចដឹកនាំបរិស័ទឲ្យតាំងក្នុងមគ្គផលជាលើកដំបូងក្នុងព្រះពុទ្ធសាសនាទៀតផងចំណែកឯព្រះមោគ្គល្លានវិញជាអ្នកមានឫទ្ធិដ៏ឆ្នើមអាចធ្វើអ្វីៗបានគ្រប់យ៉ាងព្រមទាំងអាចញ៉ាំងប្រកូលដែលមិនទាន់ជ្រះថ្លាក្នុងព្រះពុទ្ធសាសនាឲ្យជ្រះថ្លាបាននិងអាចញ៉ាំងប្រកូលដែលជ្រះថ្លារួចហើយឲ្យរឹងរិតតែជ្រះថ្លាឡើងទៀតលោកមិនដែលធ្វើឲ្យខូចត្រកូលដែលលោកចូលទៅអាស្រ័យនោះឡើយប្រៀបដូចជាសត្វឃ្មុំដែលចូលទៅក្រេបលំអងអំពីផ្កាតែមិនធ្វើឲ្យបុប្ផានោះខូចស្រពោនឡើយលោកក៏អាចដឹកនាំបរិស័ទឲ្យតាំងនៅក្នុងមគ្គផលបានទៀតផងព្រះសារីបុត្រជាអគ្គសាវកមែនប៉ុន្តែលោកមានសេចក្តីគោរពកោតក្រែងចំពោះមហាថេរភិក្ខុដែលមានវ័យចាស់ជាងលោកជានិច្ចជាពិសេសព្រះសារីបុត្រតែងគោរពព្រះអសជ្ជិថេរដែលព្រះអង្គបានបង្ហាញធម៌ដល់លោកជាលើកដំបូងនោះណាស់បើព្រះសារីបុត្រដឹងថាព្រះអសជ្ជិគង់នៅទិសណាលោកតែងតែសឹងយកប្រកេះទៅរកទិសនោះជានិច្ចដើម្បីគោរពដឹងគុណចំពោះគ្រូបាធ្យាយរបស់លោកការប្រជុំធ្វើមហាសាវកសន្និបាតឬចតុរង្គសាវកសន្និបាតនេះគឺសម្ដែងនៅឧបាទបដិមោកនិងប្រទាននៅព្រះឋានៈអគ្គសាវកទាំងពីរនេះឯងចតុរង្គសន្និបាតនេះមានតែម្ដងគត់ក្នុងសម័យពុទ្ធកាលពីព្រោះព្រះពុទ្ធទ្រង់មានព្រះជន្មតិចនិងប្រកបដោយអង្គ4យ៉ាងគឺទី1ប្រជុំនៅថ្ងៃពេញបូរមីជាថ្ងៃឧបោសថប្រកបដោយផ្កាយអ្នកខត្តឫកប្រចាំខែមិគទី2មានព្រះភិក្ខុសង្ឃ1250អង្គនិមន្តមកប្រជុំដោយខ្លួនឯងតាមធម្មតារបស់ខ្លួនឥតមានអ្នកណានិមន្តមកឡើយទី3ព្រះភិក្ខុសង្ឃទាំង1250អង្គសូម្បីមានឋានៈត្រឹមតែជាពុទ្ធជនឬសោតាបត្តិបុគ្គលជាសក្តាគាមីជាអនាគាមីឬជាអរហន្តគ្រាន់តែស្ងួតកិលេសក៏គ្មានឡើយគឺសុទ្ធតែជាព្រះអរហន្តបានអភិញ្ញា6គ្រប់រូបទាំងអស់ទី4ព្រះភិក្ខុទាំងអស់គ្មានភិក្ខុអង្គណាមួយកោសក់ដោយកំបិតហើយបុះទេសុទ្ធតែជាអេហិភិក្ខុទាំងអស់ក្នុងគ្រានោះឯងព្រះបរមសាស្តាក៏ទ្រង់បានសម្ដែងអវាទបដិមោកមានសព្វបបសអកករណង្គគឺការមិនធ្វើបាបគ្រប់យ៉ាងជាដើមទោះបីជាសង្ឃគណៈរបស់ព្រះពុទ្ធមានការចម្រើនលូតលាស់យ៉ាងណាក៏ដោយក៏នៅមានមនុស្សខ្លះ
ចាប់ផ្ដើមនិយាយបរិហាគេអំពីព្រះពុទ្ធនិងគណៈសង្ឃរបស់ព្រះអង្គពាក្យចចាមអារាមនេះបានលេចឮចេញអំពីសមាជិកនៃការជឿផ្សេងៗដែលមានការច្រណែននឹងទាហើយគេនិយាយថាព្រះពុទ្ធនិងសង្ឃគណៈរបស់ព្រះអង្គមានការជួយឧបត្ថម្ភយ៉ាងសកម្មអំពីព្រះមហាក្សត្របាសកដែលឧស្សាហ៍ទៅថ្វាយបង្គំព្រះសង្ឃក្នុងវត្តវេលវ័ន បានរាយការណ៍នៅពាក្យចចាមអារាមទាំងនោះដល់ភិក្ខុសង្ឃមនុស្សមួយចំនួនទៀតក្នុងក្រុងរាជគ្រឹះកើតទុក្ខមិនសុខចិត្តក៏ព្រោះតែមានក្មេងប្រុសមួយចំនួននៅក្នុងត្រកូលអភិជននិងត្រកូលគហបតីបបួលគ្នាទៅបួសក្នុងសំណាក់ព្រះពុទ្ធជាច្រើនពេកពួកគេបានពោលតេះដៀលថាសមណគោតមប្រតិបត្តិដើម្បីធ្វើមនុស្សមិនឲ្យមានកូនដើម្បីឲ្យស្រីទៅជាមេម៉ាយ នឹងដើម្បីផ្ដាច់ពូជពងវងត្រកូលគាត់ទើបបានបំបួសពួកជាដិល១,០០០នាក់និងពួកបរិពារជក់២,៥០នាក់ក្នុងពេលថ្មីៗនេះឥឡូវនេះក៏លបត់ទាំងឡាយក្នុងដែនមគធៈដែលជាអ្នកមានកេរ្តិ៍ឈ្មោះល្អក៏ចូលទៅបួសប្រព្រឹត្តព្រហ្មចរិយធម៌ក្នុងសំណាក់សមណគោតមនេះដែរពេលឃើញព្រះភិក្ខុសង្ឃ មនុស្សទាំងឡាយពោលពាក្យឌៀមដាមយ៉ាងដូច្នេះថាសមណគោតមយាងមកកាន់ទីក្រុងរបស់ពួកជននៅក្នុងដែនមគធៈហើយទ្រង់នាំពួកសញ្ជ័យទៅជាមួយពួករបស់ព្រះអង្គទៀតតើឥឡូវនេះព្រះអង្គនឹងនាំអ្នកណាទៅជាមួយទៀតនោះមានភិក្ខុជាច្រើនរូបមិនពេញចិត្តទាល់តែសោះនៅពេលស្ដាប់ឮនៅរឿងអាស្រូវនេះកើតឡើងដល់សង្ឃគណៈ ប៉ុន្តែនៅពេលដែលព្រះពុទ្ធជ្រាបនៅដំណឹងនេះព្រះអង្គទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយជាពាក្យយ៉ាងនេះថាមនាលភិក្ខុទាំងឡាយចូលអ្នកកុំព្រួយបារម្ភនៅរឿងដកអាស្រូវនឹងអីពាក្យចចាមអារាមទាំងអស់នោះនឹងមិននៅឋិតទេយូរឡើយពាក្យដកអាស្រូវនេះកើតឮតែក្នុងរយៈ៧ថ្ងៃប៉ុណ្ណោះបន្ទាប់ពី៧ថ្ងៃទៅវានឹងអណ្ដោះធានបាត់ទៅដោយឯកឯង ប៉ុន្តែបើនៅមានគេថាឲ្យទៀតចូលអ្នកទាំងឡាយក៏បីឆ្លើយតបថាព្រះសមណគោតមមានសេចក្តីព្យាយាមដ៏មាំនឹងបានណែនាំដល់សព្វសត្វដោយព្រះសិទ្ធិធម្មដ៏ប្រពៃប៉ុតហើយអ្នកទាំងឡាយមិនគួរនឹងមានសេចក្តីច្រណែនចំពោះព្រះអង្គដែលជាអ្នកណែនាំសត្វដោយព្រះធម៌នោះឡើយនោះដល់៧ថ្ងៃកន្លងមកពាក្យចចាមអារាមដ៏អាស្រូវនោះ ក៏អន្តធានបាត់ទៅដោយឯកឯងគ្មានលឺអ្នកណាម្នាក់និយាយអាក្រក់អំពីព្រះពុទ្ធនិងគណៈសង្ឃរបស់ព្រះអង្គទៀតឡើយចប់ជំពូកទី22